ាត់ឆ្លាញ់ខ្លួនឯងគាត់លួចហាប់ដល់យើងសុំពុកម្ដាយទៅវាយយើងខ្ញុំហាមគាត់ហើយគាត់អង្គុយកប់អត់ធ្វើការអីអត់រងឡើយពូធ្លាប់ហាមគាត់តាំងណាស់ខ្ញុំហាមគាត់និយាយទៅរងអីពួកព្រៀបបានទឹមបានបាយចិត្តឲ្យកូនបានឆ្លងទីវាយឆ្លងទីបើបានទីជំនះមកចូលត្រង់យើងវិញគឺពូមែនតើការចូលរួមក្នុងប្រឡូកក្នុងវិស័យគុនខ្មែរកូនគូអាចនិយាយថាជាចំណែកមួយក្នុងការត្រួតត្រងសេដ្ឋកិច្ចគ្រួសារពូបានច្រើនវាអត់ទៅបានច្រើនមកអីចាប់ពូអត់ទៅបានវាយទីគេពីពេញខែបានមកនិយាយទៅមួយឆ្នាំនឹងរាប់ទៅបាន8ពួតចាយបើចាយទៅខ្លួនគាត់ចាក់អាគ្រូផងគាត់ថាគាត់ជួយជួយម៉ែឲ្យទីជួយចឹងទៅបាទជំរាបសួរពូបាទជំរាបសួរបាទលោកពូគឺជាឪពុករបស់រដ្ឋវិលមែនលោកពូបាទអូខ្ញុំឪពុកបកការហើយមិនដឹងពូមានអារម្មណ៍មិនដែរនៅពេលដែលវិបុលក៏បានចេញទៅពួតនៅក្រៅប្រទេសសុបាយចិត្តអូសុបាយចិត្តយ៉ាងខ្លាំងរយស៊ីបានហើយលោកពូមានការព្រួយបារម្ភបែបណាខ្លះសម្រាប់វិបុលអត់អីអូនបកហាត់បានពេញតែយើងសុខចិត្តច្រើនចឹងអ្វីដែលសំខាន់គឺនឹងលើការបង្ខាត់នឹងបាទការបង្ខាត់នឹងសមត្ថភាពយើងសម្រាប់វិបុលមើលចំពោះកូនលពូមានប្រហែលអ្នកដែរដែលចូលហាត់ប៉ុណ្ណាមាន2អ្នកបងប្អូនអ្នកណាខ្លះលពូចូលរដ្ឋប្រយុទ្ធមួយទៀតរដ្ឋប្រយុទ្ធមួយទៀតបាទហើយសម្រាប់ការដែលកូនដំបងឡៃគាត់ស្រឡាញ់ខ្លួនឯងគាត់មិនសុំពូឬមួយក៏ពូជាអ្នកជំរុញឲ្យពួកគាត់ជាអ្នកចូលហាត់ប៉ុណ្ណាគាត់ស្រឡាញ់ខ្លួនឯងគាត់លួចហាត់ដល់យើងសុំពុកម្ដាយទៅវាយយើងខ្ញុំហាមគាត់ហើយយើងគាត់អង្គុយកប់អត់ធ្វើការអីគាត់រងឡើយពូឆ្លងហាមគាត់ក៏ដែរណាត្រូវហាមគាត់ពុកម្ដាយហាមគាត់អត់ឲ្យវាយបានទៅសុំបើកស័កប្អូនធររំលឹកបុណ្យរាប់យកមកពោថាបើកស័កគេទៀតហើយនៅពេលដែលកັບចូលពួតដំបងពូមានអារម្មណ៍ថាភ័យថាព្រួយធម្មតាដែរអូធម្មតាធម្មតាទេម្ដងពីរដងដំបងជាភ័យម្ដាយហ្នឹងអត់ដែរមើលកូនវាយមើលតាមទៅមើលយ៉ាងទៅមើលតែទូទួអត់ហ៊ានមើលដល់ចុងក្រោយមកធម្មតាវិញតែឡាវិតែណាមានចាញ់មានឈ្នះចាដំបងឡាយលោកពូគាត់ដែលគិតថាកូនលោកពូនឹងអាចពួកខាត់មកកាន់សមត្ថភាពបានជួបនឹងជាមួយនឹងបរទេសខ្ញុំសង្ឃឹមច្រើនដែរឥឡូវមិនត្រឹមតែថាជួបបរទេសក្នុងស្រុកតែនឹងបានជួបបរទេសក្រៅស្រុកទៀតបាទអញ្ចឹងពូអារម្មណ៍របស់ពូខ្ញុំសប្បាយចិត្តនិយាយទៅរកអីមកប្រៀបបានទឹមបានសប្បាយចិត្តដល់កូនបានឆ្លងទេសវាយឆ្លងទេសបើបានជ័យជំនះមកចូលស្រុកយើងវិញប្រទេសជាតិយើងវិញពូមែនតើពូមានសាច់ឈាមជាអ្នកបដាលដែរទេកន្លងមកពូអត់មានផងដែរពូបង្កើតគាត់អ្នកបដាលអូពូបង្កើតឈ្មោះអីដែរពូហេងការយានគាត់វាយឆ្លងទីដល់ឡាវដល់អីអូតែក្បាត់មួយបាននិយាយមែនតើគាត់អ្នកបដាលជំនាន់ណាដែរពូគាត់វាយតាំងពីជំនាន់ដើមដើមជំនាន់សសរៈសសរីអូតាំងជំនាន់ដែរនិយាយថាសម័យសង្គមណាពូបាទហើយសម្រាប់ពូនៅពេលកូនសុំយ៉ាងម៉េចរហូតដល់ថ្នាក់ឲ្យកូនឡើងវាយនេះទៅគាត់វាអត់ស្ដាប់បដាលគាត់អត់ស្ដាប់ទេបាទតែលួចឡើងវាយពូពេលវាយគ្រូទេឲ្យជំនួសគេជំនួសគេអញ្ចឹងទៅពូជួយជួយទៅគ្រូទេឲ្យជំនួសអញ្ចឹងទៅវាយវាយឈ្នះបាទនេះហើយអញ្ចឹងព
ូក៏មើលឃើញតែកូនខ្លួនឯងហ្នឹងអាចថាមានដងអីមានទេពកោសលខាងបណ្ដាលហ្នឹងទៅទើបសម្រាប់ចិត្តថាអូឥឡូវរុញទឹករុញទុកបណ្ដាលចិត្តទៅវាអញ្ចឹងទៅអត់សង្ឃឹមថាបានយ៉ាងពួកអីសុខភាពវាអត់សូវល្អវាយើងទន់ជ្រាយអញ្ចឹងណាគាត់ចេះតែមិនដែរសុខភាពគាត់តូចមកគាត់ច្រើនរីកហើយបើអត់គ្រប់គ្រាន់មិនដែរមានទឹកដោះបើកាលហ្នឹងខ្ញុំក៏អត់ទៅមានលុយទិញទឹកដោះគូទិញអីឲ្យញ៉ាំបាទតែពូសង្កេតមើលទៅថាមានការប្រែខ្លួនព្រមឲ្យដែរសម្រាប់សុខភាពក៏ដោយរាងកាយគាត់មុនគាត់ហាត់បដាលក្រោយពីគាត់ប្រឡូកបដាលនេះគាត់រឹងប៉ឹងជាងមុនគាត់ល្អហើយអញ្ចឹងសុខភាពរឹងប៉ឹងជាងមុនអត់សូវឈឺអញ្ចឹងណាពូបាទគាត់ថាអត់សូវបានវាយចាប់ពូអត់បានអញ្ចឹងទៅ2-3ខែមកប្រកួតអញ្ចឹងដោយហាត់សារថ្មីអញ្ចឹងបាទគឺពូមែនតើការចូលរួមក្នុងប្រឡូកក្នុងវិស័យគុនខ្មែរកូនពូអាចនិយាយថាជាចំណែកមួយក្នុងការត្រួតត្រងសេដ្ឋកិច្ចគ្រួសារពូបានច្រើនវាអត់ទៅបានច្រើនមកអីចាប់ពូអត់ទៅបានវាយដូចគេពី3ខែបានមកប្រគួតនិយាយទៅមួយឆ្នាំហ្នឹងរាប់ទៅបាន8ប្រគួតចាយវាមកចាយតែខ្លួនគាត់ចាគ្រប់ផងថាគាត់ឆ្លៀតជួយម៉ែឲ្យតិចតួចអញ្ចឹងបាទបាទអញ្ចឹងរាល់ថ្ងៃនេះក្រៅពីហាត់បដាលគាត់មានបានអីជួយធ្វើអីលោកពូគាត់ពេលនេះគាត់ទៅជួយធ្វើស្រែលោកជួយយកស្រុកចំណាត់គាត់លោកពូនៅណាដែររាល់ថ្ងៃនេះខ្ញុំនៅគុំតពាំងរះកាត់រឡោកខណ្ឌកបោតទៀតអូនៅចឹងនៅចឹងពេញនេះទេបាទគុំនេះនៅរដែរបាទនៅចិត្តក្លឹបដែរសម្រាប់វិពលមកកាត់មកដល់ហើយគាត់ចូលប្រឡូកក្នុងគុំខ្មែរយើងប្រហែលឆ្នាំបានប្រហែលជា3ឆ្នាំចាស់2ឆ្នាំជាងចូល3ឆ្នាំយើងគុំដែរគាត់កាត់ចូលបាទតែបើសម្រាប់ប្រយុទ្ធនឹងមិនថាចូលតាំងចូលពីទូប្រយុទ្ធចូលតាំងពី10ឆ្នាំចូលចូលវិពលបានវិញមិនដែរឬសម្រាប់ការរៀនមកគាត់រៀនបានចប់បាក់ឌុបយកបាក់ឌុបបាទអូចូលបាក់ឌុបដែរហើយគាត់អត់បន្តនៅមហាវិទ្យាល័យទេពូបាទបាទកាលហ្នឹងកូវីដគាត់ទៅកាត់សក់មួយរយៈដែរឈប់មួយរយៈហើយដល់អញ្ចឹងគ្រូស្ដាយគ្រូក៏ទៅហៅទៅវិញចូលមកវិញមកគេសម្រាប់ចិត្តបោះបង់មិនសាហើយបាទតែដោយសារតែមានការជំរុញពីគ្រូអញ្ចឹងលោកពូក៏មិនថាអីដែរក៏តាមចិត្តទៅបាទបាទហើយជាចុងក្រោយលោកពូមានពាក្យពេចន៍អីជូនពរដល់វិបុលសម្រាប់ការពោតនៅប្រទេសឡាវមួយនេះខ្ញុំជូនពរឲ្យកូនទទួលបានជាជំនះដើម្បីយកកិត្តិយសជូនស្រុកប្រទេសយើងប្រទេសជាតិយើងបាទអរគុណច្រើនបាទអរគុណច្រើនលោកពូអរគុណលោកពូសុខភាពល្អបាទ